មេរៀននេះយើងមកនិយាយអំពីពាក្យពាក់ព័ន្ធនឹងរោងចក្រលម្អិតពាក្យទី1ឆាយជាងគង់កម្មករកាត់ចឹងការងាររបស់គាត់ធ្វើអី负责按照样板裁剪布料的工人负责ទទួលខុសត្រូវ按照តាមរ៉ាំងប៉ានហ្នឹងគឺរបៀបប៉ាន់គំរូរ៉ាំងហ្នឹងមកពាក្យរ៉ាំងភីងគំរូប៉ុន្តែប៉ានហ្នឹងដូចរបៀបជាប្រទេសអញ្ចឹងរ៉ាំងប៉ានហ្នឹងគឺអាប្រទេសស្លឹកគំរូហ្នឹងឆាយជាពាក្យកាត់មួយម៉ាត់គឺឆាយជាអញ្ចឹងឃើញឆាយជាគង់ហ្នឹងសំដៅទៅដល់កម្មករឬក៏ពេលខ្លះត្រូវជាងយើងបកប្រែតាមទំជំនាញរបស់គាត់អញ្ចឹងនេះយើងបកប្រែថាកម្មករឆាយជា布料ហ្នឹងគឺកណាត់តើកងរ៉ានតើនេះគឺដើម្បីបញ្ជាក់នៅជាណាកងរ៉ានកម្មករអញ្ចឹងកម្មករដែលមានតួនាទីកាត់កណាត់ទៅតាមគំរូប្លង់ឬក៏គំរូដេ负责照让板裁剪布料的工人រៀងវែងតិចតែបើមើលពាក្យទៅយើងរៀនពាក្យមួយទៅហើយរឿងលក្ខណៈរៀនសរសេរជា clear នេះ clear នេះក៏វារៀងវែងដែរ负责ទទួលខុសត្រូវកាត់គឺឆាយជា布料កាត់កណាត់负责按照让板ទទួលខុសត្រូវតាមប៉ាន់គំរូឆាយជា布料កាត់កណាត់的工人ជាកម្មករដែលកាត់កណាត់តាមពុំឬក៏ប៉ាន់គំរូឡាពូកងឡាហ្នឹងគឺរបៀបទាញពូកណាត់គងកម្មករឡាពូកងកម្មករដែលទាញកណាត់ឬក៏កម្មករលាកណាត់អញ្ចឹងទទួលខុសត្រូវ负责យកកណាត់ចាំងពូលាវពេលខ្លះយកហ្នឹងយើងឃើញពាក្យចាំងឬក៏ប៉ាប្រើបានដូចគ្នា负责将布料平整ហ្នឹងគឺធ្វើឲ្យស្មើ平ហ្នឹងស្មើ整ហ្នឹងមកពាក្យ整理អញ្ចឹងធ្វើឲ្យស្មើ平整ភូហ្វាំងហ្នឹងគឺក្រាលតុកតើដល់ក្រាលតុកដល់ភូហ្វាំងតើឆាយឆ្វានសឹងនៅលើអាតុកកាត់ឆ្វាងគឺក្រែឆាយឆ្វាងសឹងអាក្រែសម្រាប់កាត់ហ្នឹងអញ្ចឹងគឺតុកកាត់តើគង់រ៉ានជាកម្មករអញ្ចឹงកម្មករដែលមានតួនាទីលាកណាត់ឲ្យស្មើទុកនៅលើតុកកាត់负责将布料平整铺放到裁船上的工人让义工让ហ្នឹងពាក្យគំរូឬក៏ប៉ានអ៊ីគឺកៅអញ្ចឹង让义គំរូកៅហ្នឹងគង់កម្មករអញ្ចឹងគាត់ធ្វើអីគាត់负责制作让义ទទួលខុសត្រូវ制作គឺបង្កើត让义គំរូជាអាវហ្នឹង负责制作让义ទទួលខុសត្រូវបង្កើតជាគំរូអាវហើយសញ្ញាចិនគឺសញ្ញាទុនហៅនេះគឺតនៅសកម្មភាពបន្តទៀត是让义的工人是ហ្នឹងគឺសាក់让义的工人កម្មករដែលសាក់អាកៅដែលជាប៉ាន់ហ្នឹងហើយក៏ជាអ្នកបង្កើតប៉ាន់ហ្នឹងដែរអានេះហ្នឹងគឺអញ្ចឹងមានន័យថាកម្មករនេះសញ្ញាទុនហៅហ្នឹងគឺចង់សំដៅថាតើគង់រហ្នឹងគឺអាចប្រើជាមួយនឹងស៊ីរ៉ាំងអ៊ីហើយក៏អាចប្រើជាមួយអាជឿជក់រ៉ាំងអ៊ីហ្នឹងដែរកម្មករដែលមានតួនាទីដេម៉ូតសម្លៀកបំពាក់គំរូនិងសាកម៉ូតសម្លៀកបំពាក់ដេម៉ូតហើយនិងសាកម៉ូតរ៉ាំងអ៊ីគង់ម៉ូតគឺគំរូកៅអៅហ្នឹងហ្វឹងរ៉ានគង់សានិយាយគឺឈើគង់កម្មករដេហ្នឹងគាត់ទទួលខុសត្រូវ负责操作គាត់ទទួលខុសត្រូវប្រតិបត្តិការឬក៏យកបកប្រែនៃធម្មតាគឺធ្វើពួកអាពាក្យឆោជក់ហ្នឹងគឺប្រតិបត្តិទៅលើសកម្មភាពរបស់គាត់ឧទាហរណ៍ម៉ាស៊ីនបើសិនជាជាងម៉ាស៊ីនពាក្យឆោជក់ប្រតិបត្តិការរបស់គាត់យើងអាចបកប្រែថាបញ្ជាតែពេលអ្នកដេយើងអាចបកប្រែថាគាត់ប្រើប្រាស់ឬក៏ប្រតិបត្តិការអញ្ចឹងគាត់ឆោជក់ហ្វឹងរិនជីគាត់អីគាត់ប្រើម៉ាស៊ីនឆោជក់គាត់ប្រើប្រាស់ឬក៏ប្រតិបត្តិការជាមួយនឹងម៉ាស៊ីន负责操作缝纫机គឺម៉ាស៊ីនដេហ្នឹង缝制ហ្នឹងគឺពាក្យដេ服装ដេកៅអៅ缝制服装的工人កម្មករដែលដេកៅអៅកម្មករដែលប្រើប្រាស់ម៉ាស៊ីនដេដើម្បីដេកៅអៅឬក៏ភ្ជាប់ខកសម្លៀកបំពាក់ពាក្យ缝制នេះគឺដេនេះគឺវាលក្ខណៈទូលាយជាងពាក្យ
ឈើហ្វឹងយើងធ្លាប់រៀនពាក្យឈើហ្វឹងយើងបកប្រែថាសកម្មភាព day ដែរប៉ុន្តែសកម្មភាព day ឈើហ្វឹងហ្នឹងគឺសកម្មភាពដោយផ្នែកដែលសំដៅទៅពាក់ព័ន្ធនឹងការប្រើម៉ាស៊ីនប៉ុន្តែហ្វឹងជើងនេះគឺ day កៅអៅជាប់កៅអៅទាំងមូលមកតួខ្លួនចឹងថាំងកងចឹងថាំងកងហ្នឹងគឺកម្មករអត់ចឹងគាត់យើងមកមើលថាគាត់ 负责运烫ទទួលខុសត្រូវអត់运烫បើពាក្យអត់មួយម៉ាត់គឺ运烫ទទួលខុសត្រូវអត់整理服装外观的工人整理ហ្នឹងគឺរៀបចំឲ្យវារៀបរយ服装ខោអាវ外观外ហ្នឹងខាងក្រៅគួនហ្នឹងដូចយើងរូបរាងខាងក្រៅដែលយើងមើលហ្នឹងអញ្ចឹងកម្មករដែលទទួលខុសត្រូវការអត់រៀបចំរូបរាងខាងក្រៅរបស់កៅអៅហ្នឹងឲ្យវាស្អាតពាក្យវាយគាត់ហ្នឹងគឺគាត់ហៅថារូបរាងខាងក្រៅរបស់កៅអៅប៉ុន្តែធម្មតាតែយើងរៀបចំវាឲ្យរៀបរយហើយវាមិនដែលអត់ស្អាតទេអញ្ចឹងយើងអាចបកប្រែថាកម្មករដែលមានតួនាទីអត់នឹងរៀបចំសម្លៀកបំពាក់ឲ្យមានសោភ័ណភាពស្អាតបាទ负责熨烫整理服装外观的工人包装工កម្មករវេចខ្ចប់គាត់ធ្វើអី负责产品折叠ទទួលខុសត្រូវឆានពីនឹងផលិតផលជើទាហ្នឹងគឺបត់ជើទាគឺបត់ចងតៃច្រកចូលថងជួងសៀងតកុងរននឹងច្រកចូលកតុងចឹងជាកម្មករដែលបត់ដែលច្រកចូលថងនិងច្រកចូលកតុងនៅសម្ភារៈដែលនៅផលិតផលដែលគេសម្រាប់ហើយហ្នឹងដែលបើយើងនិយាយពីកៅអៅគឺគាត់បត់កៅអៅហ្នឹងហើយប៉ុន្តែបើសិនជាគាត់វិចខ្ចប់នៅក្នុងផ្នែកអីផ្សេងគឺច្រើនពេញផលិតផលហ្នឹងសម្ដៅទៅលើរបស់ដែលជារោងចក្រផលិតជារោងចក្រគាត់ដែលផលិតហ្នឹងច្រើនពេញហ្នឹងគឺពួកកន្លែងនេះគេអត់សម្ដៅទៅលើកៅអៅឬអីគេសម្ដៅទៅលើផលិតផលអញ្ចឹងបើគាត់ធ្វើនៅរោងចក្រកៅអៅគឺគាត់បត់កៅអៅច្រកកៅអៅហើយនឹងច្រកចូលកតុងតែបើគាត់ធ្វើរោងចក្រស្បែកជើងគឺគាត់រៀបចំស្បែកជើងហើយដាក់ចូលថងហើយនឹងច្រកចូលកតុងតែបើជើងវាអត់មានជើទីទេអញ្ចឹងយើងរបៀបដូរតាមហ្នឹងអញ្ចឹងទៅប៉ុន្តែការងារគាត់ឲ្យវ៉ាន់ត្រូវបត់អញ្ចឹងជាញៀនយួនខ្ញុំធ្លាប់រៀនពាក្យហ្នឹងជាញៀនយួនគឺបុកកម្មករត្រួតពិនិត្យគុណភាពគាត់ធ្វើអី负责检查产品质量的工作人员គាត់ជាកម្មករដែលទទួលខុសត្រូវពិនិត្យគុណភាពសម្លៀកបំពាក់ឬគុណភាពផលិតផលឬហៅថា QC យាចៅឬហៅថាយាចៅក៏ហៅថា QC ឬម្យ៉ាងទៀតហៅថា QC ខ្មែរយើងបកប្រែឬម្យ៉ាងទៀតហៅថា QC តាមពិតភាសាចិនតែយាចៅក៏ហៅថា QC មានន័យថាអាចហៅថា质检员ក៏បានឬក៏ហៅថា QC ក៏បានន័យហ្នឹងគឺអញ្ចឹងជីសៀវកងចឹងជីហ្នឹងមកពីពាក្យម៉ាស៊ីនសៀវជួសជុលកងគឺកម្មករចឹងកម្មករជួសជុលម៉ាស៊ីនកម្មករដែលទទួលខុសត្រូវជួសជុលនិងថែរក្សាឧបករណ៍ម៉ាស៊ីន维修ជួសជុលគឺ维修ហើយថែទាំ保养负责维修和保养机器设备的工人ជាជាងមានតួនាទីជួសជុលថែទាំម៉ាស៊ីនឬឧបករណ៍បច្ចេកទេសផ្សេងអានេះគេบอกថាម៉ាស៊ីនហើយពាក់ព័ន្ធនឹងឧបករណ៍ផ្សេងដោយសារពាក្យ GC ហ្នឹងគឺម៉ាស៊ីនតែពេលសពៃហ្នឹងគឺនិយាយអំពីឧបករណ៍បរិក្ខារឬក៏គ្រឿងបរិក្ខារអញ្ចឹងគ្រឿងបរិក្ខារហ្នឹងវាមានន័យទូលំទូលាយជាងម៉ាស៊ីនអញ្ចឹងក្រៅពីម៉ាស៊ីនវាអាចនឹងមានឧបករណ៍ផ្សេងទៀតទើបយើងបកប្រែថាឧបករណ៍បច្ចេកទេសផ្សេងទៀត负责维修和保养机器设备的工人ក្រៅពីម៉ាស៊ីនហ្នឹងវាអាចមានគ្រឿងបរិក្ខារផ្សេងទៀតឆាង管员ឆាង管员ហ្នឹងឆាងហ្នឹងមកពាក្យឆាងគុកឃ្លាំងគ្រប់គ្រងយានមែនទេអញ្ចឹងឆាង管员គឺបុគ្គលិកដែលគ្រប់គ្រងឃ្លាំង负责管理仓库物料和成品的工作人员យើងឃើញពាក្យដល់ឃ្លាំងមិនអត់ប្រើកងដោយសារវាលក្ខណៈថាគេប្រើអញ្ចឹងហើយបើយើងមើលទៅយើងបកប្រែថាបុគ្គលិកឃ្លាំងយើងអត់និយាយថាកម្មករឃ្លាំងទេពីព្រោះគាត់ចូលជាអ្នកគ្រប់គ្រងហើយគាត់រាប់ស្តុកគ្រប់គ្រងស្តុកអីអញ្ចឹងទៅហើយបើយើងចង់និយាយថាកម្មករឃ្លាំងគឺយើងនិយាយពាក្យឆាងគុឃ្លាំងកុងរិនកម្មករឃ្លាំងហ្មងឆាងគុកុងរិន负责管理仓库物料和成的工作人员工作ការងារ人员គឺបុគ្គលិកការងារអញ្ចឹងជាបុគ្គលិកការងារដែលគ្រប់គ្រងជាបុគ្គលិកការងារគ្រប់គ្រងខាងឧលាសម្ភារៈប៉ុន្តែ
សម្ភារៈហ្នឹងវាលក្ខណៈនៃធំជាងឆាយแล้วយើងធ្លាប់រៀនពាក្យឆាយแล้วយើងមកប្រើសម្ភារៈដែរសម្ភារៈគឺឧបករណ៍ដែលយកមកប្រើប្រាស់ក្នុងការបង្កើតអីមួយប៉ុន្តែឧទាហរណ៍ថាក្នុងរោងចក្រកាត់ដេរឆាយแล้วគឺសំដៅទៅលើសម្ភារៈដែលធ្វើនឹងរបស់នឹងផ្ទាល់ដូចជាកណាត់ដូចជាអីផ្សេងៗដែលពាក់ព័ន្ធទៅដើម្បីបង្កើតរបស់នឹងបានប៉ុន្តែអ៊ូឡាវហ្នឹងគឺសម្ភារៈក្រៅពីវត្ថុធាតុដែលបង្កើតរបស់នឹងផ្ទាល់ប៉ុន្តែជារបស់ផ្សេងដែលមកបន្ទាប់អាសន្នដើម្បីធ្វើរបស់នឹងឲ្យទៅជាសម្រាប់ជាផលិតផលចុងក្រោយដូចកៅអៅឆាយแล้วគឺសំដៅលើកណាត់ឬក៏រូតឬក៏ឡេវអីដែលដើម្បីបញ្ចប់នៅកៅអៅនឹងប៉ុន្តែនិយាយពីអ៊ូឡាវហ្នឹងក្រៅពីរបស់នឹងហើយជួយទៅនៅមានកតុងដើម្បីវេចខ្ចប់ឬក៏បញ្ជុលឬក៏ពាក់ព័ន្ធអីផ្សេងដើម្បីជាសម្ភារៈដើម្បីទៅបញ្ចប់អាហ្នឹងមកមានន័យថាអញ្ចឹងនៅក្នុងនេះយើងអាចបកប្រែថានៃអ៊ូឡាវហ្នឹងយើងបកប្រែទៅជាបុគ្គលិកដែលមានតួនាទីគ្រប់គ្រងថែរក្សាគ្រឿងបន្លាស់វត្ថុធាតុដើមយើងបកប្រែគ្រឿងបន្លាស់ផងហើយវត្ថុធាតុដើមផងមានន័យថាវត្ថុធាតុដើមផលិតនៅឆាយแล้วតែពិតឆាយแล้วហ្នឹងក៏មិនមែនវត្ថុធាតុដើមដែរឆាយแล้วហ្នឹងគឺសម្ភារៈដែលបង្កើតវាឆាយแล้วទៅវត្ថុធាតុដើមអញ្ចឹងគឺគ្រប់គ្រងទៅលើគ្រឿងបន្លាស់វត្ថុធាតុដើមនិងផលិតផលសម្រាប់នៅក្នុងឃ្លាំងនិយាយជារួមគឺឃ្លាំងហ្នឹងគាត់កាន់តាំងពីស្អីទាំងអស់ដែលមាននៅក្នុងឃ្លាំងយកមកប្រើនៅក្នុងរោងចក្រហ្នឹងអ៊ូឡាវហ្នឹងគឺអ្វីៗទាំងអស់សម្ភារៈទាំងអស់ដែលមាននៅក្នុងរោងចក្រហ្នឹងមិនថាជាឆាយแล้วហើយក៏គាត់គ្រប់គ្រងរបស់ដែលគេសម្រេចរួចហើយផលិតផលសម្រេចដែលច្រើនពីងដែរ仓管员负责仓库物料和产品的工作人员បុគ្គលិកធ្វើការងារទទួលខុសត្រូវសម្ភារៈឬក៏គ្រឿងបន្លាស់វត្ថុធាតុដើមនៅក្នុងឃ្លាំងនិងផលិតផលសម្រាប់នៅក្នុងឃ្លាំង